ដើម្បីទទួលបានវីដេអូល្អល្អថ្មីថ្មីសូមបងប្អូនគ្រាន់តែចុចសញ្ញាមេដៃ Like និងចុចនឹងជួយចុចពាក្យ Subscribe តែប៉ុណ្ណោះនឹងបានទទួលនូវវីដេអូល្អល្អថ្មីថ្មីថែមទៀតជម្រាបសួរបងប្អូនខ្ញុំថ្ងៃនេះខ្ញុំមានបល័យការពារ COVID-19 បាទដូចជារងាប់ហើយនឹងការពារ COVID-19 បាទចាំស្ដាប់ទាំងអស់គ្នារីអ្នកបងប្អូនណាពីសូត្រ3ដងបងប្អូនណាខ្ញុំសុំសូត្រ3ដងដើម្បីឲ្យការពារឲ្យប្រកែណាអុមៈពៈម៉ាស់ទាំងក្មេងទាំងចាស់ព្រះសង្ឃអាចារ្យដូនជីតាជីគ្រប់គ្រប់អាត្មាពៈគ្រប់វេលាពេលចេញក្រៅផ្ទះអុមៈប្រយ័ត្នលាងដៃឲ្យស្អាតកុំមានមានះអកុលសាប៊ូឲ្យមានគ្រប់ផ្ទះទើបអាចយកឈ្នះ COVID-19អុហាមជូបជុំប្រុសស្រីក្រមុំចាំឲ្យជាប់ជួនមាក់នៅក្នុងផ្ទះថែរក្សាខ្លួនទឹកក្តៅអ៊ុនអ៊ុនផឹកឲ្យច្រើនដងអុអ្នកពីថៃនាងនៅឲ្យឆ្ងាយ14ថ្ងៃហងទោះនឹកណាស់ក្តីប្រណីនួនល្អងក្នុងពេលនេះម្ដងអ្នកតមឲ្យបានអុមៈរងាប់មហារងាប់ម៉ាស់ថ្លៃខ្សៃខ្សានទាំងប្រុសទាំងស្រីរងាប់ឲ្យបានលក់ថ្លៃបំពេញបំពល់សង្គមអូមសទ្ធីស្វាហយៈអុមៈពៈម៉ាស់ទាំងក្មេងទាំងចាស់ព្រះសង្ឃអាចារ្យដូនជីតាជីគ្រប់គ្រប់អាត្មាពៈគ្រប់វេលាពេលចេញក្រៅផ្ទះអុមៈប្រយ័ត្នលាងដៃឲ្យស្អាតកុំមានមានះអកុលសាប៊ូឲ្យមានគ្រប់ផ្ទះទើបអាចយកឈ្នះ COVID-19 អុហាមជូបជុំប្រុសស្រីក្រមុំចាំឲ្យជាប់ជួនមាក់នៅក្នុងផ្ទះថែរក្សាខ្លួនទឹកក្តៅអ៊ុនអ៊ុនផឹកឲ្យច្រើនដងអុអ្នកពីថៃនាងនៅឲ្យឆ្ងាយ14ថ្ងៃហងទោះនឹកណាស់ក្តីប្រណីនួនល្អងក្នុងពេលនេះម្ដងអ្នកតមឲ្យបានអុមៈរងាប់មហារងាប់ម៉ាស់ថ្លៃខ្សៃខ្សានទាំងប្រុសទាំងស្រីរងាប់ឲ្យបានលក់ថ្លៃបំពេញបំពល់សង្គមអូមសទ្ធីស្វាហយៈអុមៈពៈម៉ាស់ទាំងក្មេងទាំងចាស់ព្រះសង្ឃអាចារ្យដូនជីតាជីគ្រប់គ្រប់អាត្មាពៈគ្រប់វេលាពេលចេញក្រៅផ្ទះអុមៈប្រយ័ត្នលាងដៃឲ្យស្អាតកុំមានមានះអាកុលសាប៊ូឲ្យមានគ្រប់ផ្ទះទើបអាចយកឈ្នះ COVID-19 អុហាមជូបជុំប្រុសស្រីក្រមុំចាំឲ្យជាប់ជួនមាក់នៅក្នុងផ្ទះថែរក្សាខ្លួនទឹកក្តៅអ៊ុនអ៊ុនផឹកឲ្យច្រើនដងអុអ្នកពីថៃនាងនៅឲ្យឆ្ងាយ14ថ្ងៃហងទោះនឹកណាស់ក្តីប្រណីនួនល្អងក្នុងពេលនេះម្ដងអ្នកតមឲ្យបានអុមៈរងាប់មហារងាប់ម៉ាស់ថ្លៃខ្សៃខ្សានទាំងប្រុសទាំងស្រីរងាប់ឲ្យបានលក់ថ្លៃបំពេញបំពល់សង្គមអូមៈសទ្ធីស្វាហយៈបាទប្រកែណាបងប្អូនបល័យនឹងចឹងសូត្រឲ្យបានចេះគ្រប់គ្រប់គ្នាទាំងបានគ្រប់គ្រប់គ្នាបងប្អូនណាដើម្បីការពាររោគ COVID-19 ទៀតណាមានបល័យនឹងដែលការពារបានបងប្អូនណាជឿជាក់ថាការពារបាន 100% បងប្អូនបាទសូមអរគុណបាទសូមជម្រាបលា